Thailand Excellent Development Partner. សូមក្រាបថ្លែងគុណព្រះធារានុភារៈគ្រប់ព្រះអង្គសូមជម្រាបសួរលោកទាវអាយដាមលោកលោកស្រីនិងនាងកញ្ញាទាំងអស់ដែលមានវត្តមាននៅទីនេះហើយសូមជម្រាបសួរនិងស្វាគមន៍បងប្អូននិស្សិតទាំងអស់ដែលមានវត្តមាននៅទីនេះចា៎ថ្ងៃនេះនាងខ្ញុំមានកិត្តិយសសូមលើកឡើងនូវចំណុចដែលជាចំណុចដែលអាចបង្កើតនៅបរិយាកាសសម្រាប់កសាងភាពជាអ្នកដឹកនាំ អញ្ចឹងតាំងពីព្រឹកមកយើងបានស្ដាប់តេតតងនឹងវាគ្មិនជាពិសេសបងៗខាងជ័យវាគ្មិនដែលគាត់ឈ្នះពីឆ្នាំមុនណាក៏បានចែករំលែកចំណុចដែលខ្ញុំចាប់បានហ្នឹងគឺបង្អឿនគាត់ថាតើយើងរៀបចំគ្រប់គ្រងម៉ាស៊ីនរបស់យើងនេះយ៉ាងដូចម្តេចអញ្ចឹងតេតតងនឹងការរៀបចំម៉ាស៊ីនគ្រប់គ្រងម៉ាស៊ីនរបស់យើងនេះគឺបានន័យថាគ្រប់គ្រងយើងខ្លួនឯង ពាក្យថាអ្នកដឹកនាំគឺចាប់ផ្ដើមមុនគេបំផុតគឺយើងដឹកនាំខ្លួនឯងមកជោគជ័យអញ្ចឹងចេញពីការដឹកនាំខ្លួនឯងមកបានជោគជ័យនេះគឺខ្ញុំមានធីបចំនួន 3 ដែលនឹងចែករំលែកជូនថ្ងៃនេះចង់ជំរាបសួរបងប្អូនអរគ្នាដែរថាអ្នកដឹកនាំគឺយើងដឹកនាំមនុស្សអញ្ចឹងចង់សួរថាតើមនុស្សគ្រប់គ្នាដូចគ្នាទេមនុស្សដូចគ្នាទេ ចាអញ្ចឹងមនុស្សខុសគ្នាមែនទេចាអញ្ចឹងថាតើយើងជាអ្នកដឹកនាំយើងចង់ដឹកនាំមនុស្សដែលមានប្រភេទខុសៗគ្នាតើយើងត្រូវធ្វើម៉េចមានទេចាខ្ញុំអាចចែករំលែកជូនបានតាមការស្រាវជ្រាវរបស់លោកវីលៀមដែលជាអ្នកឯកទេសខាងចិត្តសាស្ត្រគាត់បានស្រាវជ្រាវរកឃើញនៅអត្តចរិតរបស់មនុស្សគឺមានបួនក្រុមផ្សេងគ្នាបួនក្រុមហ្នឹងការគិត អេរិយាបថផ្សេងៗនិងភាពជាអ្នកដឹកនាំទៅកាន់ក្រុមមនុស្សនៅជុំវិញខ្លួនគឺអត់ដូចគ្នាក៏ប៉ុន្តែយើងមានវិធីសាស្ត្រនៅក្នុងការគ្រប់គ្រងនិងធ្វើការជាមួយមនុស្សបួនក្រុមហ្នឹងអញ្ចឹងវិធីសាស្ត្រគឺមាន 3 គេហៅ effective leader ប្រសិទ្ធភាពនៃភាពជាអ្នកដឹកនាំវិធីសាស្ត្រទាំង 3 ហ្នឹងគឺទី 1 គឺ awareness យើងត្រូវតែដឹង ស្គាល់ មនុស្សនៅជុំវិញខ្លួនយើង យើងត្រូវតែស្គាល់ខ្លួនឯងឲ្យបានច្បាស់ យើងជាប្រភេទមនុស្សបែបណា ហើយមនុស្សនៅជុំវិញខ្លួនយើងជាមនុស្សបែបណា តើយើងត្រូវធ្វើការជាមួយពួកគាត់យ៉ាងដូចម្តេច ទី 1 ទី 2 តេតតងនឹងការទទួលយក ភាពជាអ្នកដឹកនាំគឺយើងត្រូវចេះទទួលយកនៅភាពខុសផ្លាយគ្នានៅជុំវិញខ្លួនយើង ដូចវេទិកាថ្ងៃនេះអញ្ចឹង គឺយើងរៀបចំឡើងដើម្បីយើងទទួលយកនៅភាពខុសផ្លាយគ្នា អត់មានអ្នកណាត្រូវទាំងអស់ទេហើយក៏អត់មានអ្នកខុសទាំងអស់ទេដោយសារយើងទាំងអស់គ្នាគឺមានភាពខុសផ្លាយគ្នាចាចំណុចទី 2 ហើយចំណុចទី 3 ដែលយើងអាចយកមកប្រើប្រាស់ដើម្បីកសាងនូវសមត្ថភាពនិងប្រសិទ្ធភាពនៃភាពជាអ្នកដឹកនាំចំណុចទី 3 គេហៅ adaptation ជាភាសាអង់គ្លេសតែជាភាសាខ្មែរខ្ញុំសូមប្រែសម្រួលថាការសម្របខ្លួន អញ្ចឹងពេលដែលយើងដឹងខ្លួនឯងយើងទទួលយកនូវភាពខុសផ្លាយគ្នាយើងខ្លួនឯងយើងត្រូវរៀនចេះសម្របខ្លួនទៅតាមក្រុមមនុស្សនីមួយៗគោលបំណងតែមួយគត់ទេ leadership គឺយើងចង់បង្កើតនិងបង្កើនទំនាក់ទំនងមនុស្សនៅជុំវិញខ្លួនរបស់យើងហ្នឹងឲ្យមានការសហការគ្នាឲ្យធ្វើការឲ្យមានប្រសិទ្ធភាពមែនទេបងប្អូនចាអញ្ចឹង adaptation នេះឯងគឺមិនមែនបានន័យថាយើងត្រូវតែចុះចាញ់គេយើងមិនមែនបានន័យថាយើងអត់មានមូលដ្ឋាននៅក្នុងការសម្រេចចិត្តទេប៉ុន្តែពាក្យថា adaptation គឺយើងបង្កើតនៅទំនាក់ទំនងនិងដើម្បីធ្វើយ៉ាងណាជំរុញទឹកចិត្តរបស់អ្នកនៅជុំវិញខ្លួនយើងនឹងឲ្យធ្វើការឲ្យមានប្រសិទ្ធភាពឲ្យធ្វើការបានជោគជ័យអញ្ចឹងជាចុងក្រោយពាក្យថា leader តើលីដឺកើតចេញពីណាមកកើតចេញពីអ្នកដតីឬកើតចេញពីយើងខ្លួនឯង leader គឺកើតចេញពីយើងខ្លួនឯងយើងមានរូបមន្តណាមែនទេ រូបមន្តនៅក្នុងការប្រើប្រាស់វិធីសាស្ត្រទាំង 3 គឺការ awareness acceptance and adaptation ហើយនៅក្នុងនេះខ្ញុំចង់ចែករំលែកដែរថាមុននេះខ្ញុំបាន
បញ្ជាក់ពាក់តតងនឹងថាប្រភេទរបស់មនុស្សគឺមានប្រភេទខុសៗគ្នាតើបងប្អូនអោកគ្នាដឹងថាប្រភេទមានប្រភេទមនុស្សមានប្រមាណប្រភេទទេបានទេអាចស្មានបានទេចា៎4ប្រភេទអរគុណចា៎ប្រភេទមនុស្សគឺមាន4ប្រភេទទៅតាមការស្រាវជ្រាវរបស់លោកវិលលៀមនៅក្នុងឆ្នាំ1928ហើយដែលតំណាងដោយពាក្យបច្ចេកទេសពាក្យ keyword វាគឺ D I S N C ហើយនៅប្រទេសមួយចំនួនគេអាចតំណាងដោយពាក្យថាទឹកដីភ្លើងខ្យល់អញ្ចឹងធៀបទាំង4ហ្នឹងឲ្យតែ behavior ទាំង4ហ្នឹងគឺមានភាពខុសផ្លៃគ្នាហើយពួកគាត់ទាំង4នាក់4ក្រុមមានការគិតមានការនិយាយនិងមានភាពជាអ្នកដឹកនាំអត់ដូចគ្នាទេអញ្ចឹងក្នុងករណីយើងទាំងអស់គ្នាដែលយើងកសាងខ្លួនឯងដើម្បីឲ្យយើងក្លាយទៅជាអ្នកដឹកនាំនៃក្រុមមនុស្សដែលមានភាពខុសគ្នានេះតើយើងត្រូវធ្វើយ៉ាងម៉េចកុំភ្លេចរូបមន្តចំនួន3គឺ awareness acceptance and adaptation នេះគឺសម្រាប់ការបង្កើតខ្លួនឯងបន្ទាប់មកពេលដែលយើងចូលទៅពេលដែលយើងអាចដឹកនាំខ្លួនឯងបានយើងអាចឈានចូលមជ្ឈានទៀតគឺអីគេដឹកនាំក្រុមការងារដឹកនាំអ្នកដទៃពេលដែលយើងអាចដឹកនាំអ្នកដទៃបានហើយយើងនឹងអាចក្លាយទៅជាអ្នកដឹកនាំដែលមានប្រសិទ្ធភាពអញ្ចឹងនៅពេលដែលយើងដឹកនាំអ្នកដទៃយើងនៅតែប្រើប្រាស់វិធីសាស្ត្រដូចគ្នាទេយើងត្រូវតែទទួលស្គាល់ភាពខុសគ្នាគ្នាការផ្លាស់ប្ដូរហើយនឹងការសម្របខ្លួនទៅតាមបរិយាកាសនៃការងារបរិយាកាសនៃមនុស្សរៀងៗខ្លួនចា៎សូមអរគុណសូមថ្លែងអំណរគុណលោកស្រីយូបូរីនាយកប្រតិបត្តិក្រុមហ៊ុន Thailand Excellent Development Partner តាមបីមោទនភាពក៏អត់ដងអូដងនៃគ្រូសាខ្ញុំនឹង